ជីវិតដូចជាខ្សែអំបោះសង្គមដូចជាធុងចម្រោះគេដើរលើគោកតែខ្ញុំងោកជាប់លើក្រោះគេដើរលើគោកតែខ្ញុំងោកជាប់លើកោះយើងរុញរទីគេឯនេះលើលហោះយើងរុញរទីគេឯនេះលើលហោះគិតពីទស្សនភាពនៃជីវិតខ្លួនឯងខុសពីទស្សនភាពនៃសង្កដែលគាត់កំពុងលិសែងដើម្បីតែគ្រួសារធ្វើការបែបផ្សែងមកស្នាមគេថាយើងដូរស្នែងហាស្លាក់តិចប្រយ័ត្នខ្ជាក់ស្លែងអញដួលអញសួរអាណាសែកគ្រប់ផ្លូវឃើញសុទ្ធសញ្ញាខ្វែងក៏លេចមើលតែចាស់ជារាក្មេងកំព្រារងានេះគេញអត់ខ្នើយកោយបានតែទំពាមួយគ្រាមិនគ្រប់មួយយប់ទៀតហើយក្រពះនៅឃ្លាមិនហ៊ានយើងងាប់ហើយមិនបានចូលរៀនវារៀងលំបាកហើយតែគេមានជាគេរៀងលំអៀងហើយអ្នកក្រអ្នកមានជីវិតដូចជាខ្សែអំបោះសង្គមដូចជាធុងចម្រោះគេដើរលើគោកតែខ្ញុំងងជាប់លើកោះយើងរុញរទីគេឯនេះលើកហោជីវិតដូចជាខ្សែអំបោះសង្គមដូចជាធុងចម្រោះគេដើរលើគោកតែខ្ញុំងងជាប់លើកោះយើងរុញរទីគេឯនេះលើកហោជីវិតដូចខ្សែតែគេខ្សែកាបខ្សែជីវិតខ្ញុំបាញ់ញើឆ្អេះឆ្អាបដាច់ដាបដើរដួផ្ដោះបដូរយកកម្រៃសំលេងអ្នកអត្តគេមឹកថាខ្ញុំដេកស្រមៃជីវិតគេមានទាំងអស់ខ្ញុំអត់ទាំងអស់ប្រឹងពីដៃទេមិនដែលទំនេរក៏នៅតែតជីវិតខ្ញុំមានទាំងអស់គេអត់ទាំងអស់ពេលណាដល់ត្រើយសំនួកខ្ញុំសួរអ្នកណាអ្នកណាមកជួយឆ្លើយកន្លែងធ្លាប់ទ្រាំខ្ញុំរំទាំងសបាយកន្លែងដែលស្មុកស្មាញខ្ញុំឈរមុខស្មើស្មាកន្លែងដែលស្មុកស្មាញខ្ញុំឈរមុខស្មើស្មាជីវិតដូចខ្សែវាតបែកសត់ខ្សោយជីវិតដូចខ្សែវាបែកសត់ខ្សោយចង់សេមកសៀវខ្ញុំក៏រាវទៅមិនដោយចង់សេមកសានវាមិនបានគេមិនអោយប្រចង់សោះនៅទឹកសៀវខ្ញុំក៏រាវទៅបណ្ដោយគេដៀយើងឆ្កែសណធ្វើខ្លួនទៅជាចចកកុំខ្វល់គេចង់អបើឱកាសមានហ៊ានបត្រួតត្រួតត្រាយផ្លូវឲ្យអាចទៅគ្រប់ច្រកងើយមើលទៅលំហលៀងចិត្តឲ្យល្អរកគោលដៅបន្តបុកគីដាំសទេវតាឲ្យពោទូកន្លែងណាដាក់កន្លែងនឹងយើងតែក្រោកឈរគ្រួសារនៅពីក្រោយគ្រប់ត្រចាំជ័យយោដើរបន្សល់ដើររៀនបន្សល់ឈ្មោះរួមបន្សល់ត្រកូលដាក់បេះដូងឲ្យចំពីមុខបុកឈាមជើយើងចូលជីវិតដូចខ្សែវាបែកសត់ខ្សោយចង់សេមកសានវាមិនបានគេមិនអោយប្រចង់ខ្សោះនៅតែខ្សត់មុខក្រោយគេខឹបសៀវខ្ញុំក៏រាវទៅរាវបណ្ដោយ Yeah គេខ្សៀបខ្ញុំក៏រាវទៅបណ្ដោយគេខ្សៀបខ្ញុំក៏រាវ។